សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រៀនធ្វើមុខសាក់មួយតោះយើងចាំមើលទាំងអស់គ្នាតែសាក់យើងពុះមកអញ្ចឹងមកហើយយើងដេកវាយកមកមូនេះយើងមូនចែឃើញទេមួយដោះកូនហ្នឹងខ្ញុំចាំមើលខាងខ្ញុំធ្វើមុខអីមួយដោះកូនហ្នឹងមុខសាក់ហ្នឹងតមួយដោះកូនអ៊ីចឹងប្រាក់វាចឹងណាវាសមបន្តិចតិចនេះយើងមូលដល់គោលដែរហ្នឹងហើយម្សិលអស់ហ្នឹងគឺពួកយើងស្គាល់ហ្នឹងណាតែបន្តិចពេញឲ្យល្អហ្នឹងហ្នឹងហ្នឹងណាទៅទៀតគេឲ្យយើងយកវាមករៀបចូលគ្នាណាហ្នឹងហើយគ្នាហ្នឹងហ្នឹងទៀតយើងគៀមចឹងណាគឺយើងថាមានតាគៀបហ្នឹងណាមិនយើងធ្វើមុខហ្នឹងចេញនេះឃើញទេហើយបន្តមកយើងយកស្ប្រេយកមកបាញ់ក៏យកម្សិលខ្ញុំខ្ញុំតិចលឿនលឿនលឿនដោតដោតនឹងហ្នឹងហើយយើងបាញ់ស្ប្រេតិចតិចតែមែនតិចតិចបាញ់ខាងច្រើនណាឲ្យវាជាប់ហើយយើងខ្លុំម៉ាស៊ីនខ្លុំប្រហែលតិចតិចយើងខ្លុំដល់ដល់វាជាប់ហើយតមកសុំបារម្ភតិចមកវិញបារម្ភឲ្យចាំហួយតមកយើងដោះយើងអាចដោះនេះចាញ់យើងខ្ទាស់តាគៀបខ្មែរឡឡខំខំមកត្រង់នេះគិតមកឯងចាំមើលដល់ចុងក្រោយមិនដឹងថាវាស្អាតយើងខ្ទាស់ពីក្នុងក្នុងហ្នឹងណាដើម្បីឲ្យវាជាប់កុំឲ្យខេកតាគៀបទេវីដេអូនេះគឺយើងធ្វើរឿងអត់មានអេឌីតទេណាវីដេអូហ្នឹងគឺវីដេអូស៊ីនមកហ្នឹងហេបានហើយគេចាប់ណែលបដោទុះចាប់ណែលមិនលីទេហួយយ៉ាងសមណាមិនហួយណែកូនមិនកូនមិនខំនេះចាំទេអឡូគេហើយយើងលៀបតាមនេះលើណែកូនមែនអត់តាមទៅហ្នឹងខ្លួនឯងយកមកដាក់ទៅលេងហ្នឹងហើយយើងដាក់ចោលហួយអញ្ចឹងដើម្បីវាជាប់ហ្នឹងឯងចឹងយកមកណាបងមកឈិតតមកគេក៏ពូនចឹងហ្មងមកអត់ទេបាក់ហ្នឹងនៅខាងស្អាតតែនៅក្នុងទូរស័ព្ទវាឃើញរឿងនេះតិចយើងថតទៅយកផងនេះនេះមកត្រង់ជូតនេះអេវាយើងធ្វើឲ្យសុខចឹងឯងយើងអានេះគាត់តែជាមកឆ្លងទៅគេនេះ
tư duy thua hiệp với được anh nhiều.